អាយ៉ាអាយ៉ាចែកដាណាសួរថាចង់ឲ្យចែកធ្វើចរិតជាអ្នកលក់ពេជ្រឬក៏ចរិតអ្នកលក់លេស្រាប់តែហ្វេនហ្វេនបានឆ្លើយតបថាជឿជាក់ថាប្រិយមិត្តមហាជនអ្នកប្រាស្រ័យបណ្ដាញសង្គមពិតជាបានស្គាល់ច្បាស់ហើយអ្នកចំនួនស្រីអនឡាញដ៏ជោគជ័យមួយរូបនៅកម្ពុជាដែលមានអាជីពខាងមាសពេជ្រនិងគ្រឿងសម្អាងដ៏ធំនោះគឺអ្នកស្រីត្រីដាណាដោយកាលពីដើមខែធ្នូឆ្នាំ2023កន្លងផុតទៅអ្នកស្រីបានរៀប អំពីពីបញ្ចប់ឈ្មោះជាស្រីមិនម៉ៃកូន៣ជាមួយនឹងបរិសសង្ហាលោកឫស្សឫចាសាលយ៉ាងអធិកអធមដែលមានការចូលរួមយ៉ាងច្រើនកកពីសំណាក់ភ្នียวកេតយុនឹងបងប្អូនសាច់ញាតិទាំងសងខាងផងដែរបន្ទាប់ពីអ្នកស្រីត្រីដាណារៀបការបានមូរិយៈក៏បានផ្ទុះនៅរឿងរាវជាបន្តបន្ទាប់និងល្បីក៏ក្រៅខ្លាំងនៅលើបណ្ដាញសង្គមដែលធ្វើឲ្យបងប្អូនមហាជនមានការចាប់អារម្មណ៍ខ្លាំងនិងផ្ទុះការវិភាគវេកញែកដោយ មានការបញ្ចេញមតិផ្សេងៗគ្នាតាមការយល់ឃើញរបស់ពួកគាត់រៀងៗខ្លួនផងដែរបើទោះបីជាមានបញ្ហាភូច្ុះភ្លៀងបាក់បោកដោយភូច្ុះស៊ូណាមិយ៉ាងណាក៏ដោយក៏អ្នកស្រីត្រីតនាដែលជាអ្នកចំនួនស្រីវ័យក្មេងតែមានប័ត្រពិសោធន៍ចាស់បសាររូបនេះអាចទាក់ទងជាមួយនឹងការរីកលូតលាស់របស់មហាជនក៏ដូចជាបន្តធ្វើកិច្ចការងារមនុស្សធម៌តាមរយៈការជួយមនុស្សមួយចំនួនដែលកំពុងតែខ្វះខាតនឹងត្រូវការជំនួយជាចាំបាច់ហើយគេបាន គាត់សម្គាល់ឃើញថាអ្នកស្រីត្រីតនាតែងតែសម្រ ap ខ្លួនបានគ្រប់ស្ថានភាពជាមួយនឹងអតច្ចរិកម្មពីធម្មជាតិរបស់អ្នកស្រីផងដែររីឯថ្មីថ្មីនេះអ្នកស្រីត្រីតនាក៏បានបង្ហោះសាបែបលេងសើចមួយថាចាប់ពីថ្ងៃនេះតទៅសូមធ្វើចរិតជាអ្នកលោកពេជ្រវិញបានអត់ណាប់ណប់លែងចង់ធ្វើចរិតជាអ្នកលោកលេហើយរាល់ថ្ងៃធ្វើចរិតអ្នកលោកលេឡើងអ្នកខ្លះភ្លេចថាចែជាអ្នកលោកពេជ្រនិយាយលេងទេខ្ញុំនៅតែជាខ្ញុំគឺចែតាណាដដាលទេចរិត តាំងពីដើមមកដល់ពេលនេះគឺมันកែប្រែលហើយចូលចិត្តធ្វើជាឫកសាម៉ាញ់រហូតដល់អ្នកខ្លះមើលងាយដល់ទាំងខ្លួនខ្ញុំទៀតប៉ុន្តែมันអ្វីទេខ្ញុំចូលចិត្តបែបសាម៉ាញ់សាម៉ាញ់បែបធ្វើឲ្យអ្នកដទៃមានស្នាមញញឹមប៉ុន្តែខ្ញុំមិនប๊ะពាល់អ្នកដទៃបែបនេះគឺสบายពេកហើយសម្រាប់ខ្ញុំអ្វីដែលសំខាន់សំណពាត់ចិត្តអើយលក់មាសលក់ពេជ្រយូយូមាសពេជ្រពេញផ្ទះហើយឥឡូវគិតយ៉ាងម៉េចទៅជួយតែញផងណាប់ណាប់ហើយសុំបញ្ជាក់ផងបានថាពេជ្ររបស់ខ្ញុំតម្លៃរាប់លានដុល្លារមែនប៉ុន្តែ ខ្ញុំដាក់ឲ្យមកមើលលេងមកលេងតែម្ដងសម្រាប់ខ្ញុំចរិតបែបសម្ាញ់សម្ាញ់ມັນចូលចិត្តលេងចរិតទេទោះជាខ្ញុំមានលុយប៉ុណាក៏ដោយហេញហេញបងប្អូនដែលបានចូលមើលពេកបន្តមកទៀតអ្នកស្រីត្រីដាណាក៏បានសួរមួយសំណួរតិចថាតើណប់ចិត្តចង់ឲ្យចាយធ្វើចរិតជាអ្នកលក់ពេជ្រឬចរិតអ្នកលក់លេដោយសញ្ញាសួរបន្តពីបានឃើញចាយដាណាសួរបែបនេះក៏មានបងប្អូនមហាជនក៏ដូចជាអ្នកកំត្រូបានចូលទៅខមមិនផ្ដល់ចំណ lãi ថាចែនិយាយអ៊ីចឹងអត់ សំនឹងចាយទាំងពីរនឹងបើចាយខ្មែងតូចសឹងអីនិយាយការពិតញែកញក់សាហាវហ្មងចាយខ្មែងតូចគូអោយស្រឡាញ់របស់បងសាលអ្នកខ្លះទៀតថាចារិកអ្នកលក់ពេជ្រឲ្យបង្ហាញចូល ABA ខ្ញុំមកចាយរីឯអ្នកផ្សេងទៀតក៏បានលើកឡើងដែរថានារីឆ្នាំកម្ពុលអ្នកលក់ទោះជាលក់អវ័យក៏នៅតែពូកែជាងគេដែរបន្ថែមលើពីនេះក៏មានមតិមួយទៀតបានលើកឡើងថាចារិកបែបណាអត់សំខាន់សំខាន់នោះគឺលក្ខណៈសម្បត្តិ slot boat ប្របី